ឈ្មោះទាំង6នាក់នេះគឺជាឈ្មោះដែលត្រូវបានទទួលខ្យងស៊ីឆុនប្រអប់ធំពីខាង Mami Seafood ចំនួន3នាក់នៅខាង TikTok account ហើយចំនួន3នាក់ទៀតនៅខាង Facebook page ដើម្បីឲ្យមានភាពយុត្តិធម៌គឺ Mami ជ្រើសរើសយកកបង្វិលឈ្មោះរបស់អ្នកទាំងអស់គ្នាដូច្នេះសម្រាប់អ្នកទី1គឺបានទៅលើឈ្មោះម៉ូនីកាឆមដែលមកពីខាង Facebook page អញ្ចឹងមកមើលអ្នកទី2តើបានទៅលើឈ្មោះអ្នកណាដែរគឺបានទៅលើឈ្មោះនៅលីនដាសម្រាប់អ្នកបន្ទាប់គឺបានទៅលើឈ្មោះទៅលើឈ្មោះទៅលើឈ្មោះស្រីពៅម៉ាមីសូមចូលរួមអបអរសាទរចំពោះអ្នកឈ្នះនៅលើ Facebook page តោះទាំងអស់គ្នាអញ្ចឹងយើងនាំនាកលេចមកមើលលើ TikTok account ម្ដងតើបានទៅលើឈ្មោះអ្នកណាគេដែរអញ្ចឹងគឺបានទៅលើឈ្មោះប្អូនដែរតោះអញ្ចឹងតាមដានអ្នកបន្ទាប់ទៅលើឈ្មោះអ្នកណាគេដែរអញ្ចឹងបើស្មានឃើញឈ្មោះហូមួយផងណាគឺបានទៅលើឈ្មោះប្អូនឈ្មោះណាលីសមកទៅមើលអ្នកចុងពោចគេកូនពៅបានទៅលើឈ្មោះអ្នកណាគេដែរបានទៅលើឈ្មោះបើមនុស្សស្មោះ បើមនុស្សស្មោះ ដូច្នេះឈ្មោះទាំង6នាក់នេះគឺទទួលបានខ្យងប៉ារ៉ាស៊ីឈុនប្រអប់ធំពីខាងម៉ាមីម្នាក់មួយប្រអប់ធ្វើការ chat ចូលម៉ាមី Seafood TikTok ហើយនិងម៉ាមី Seafood Facebook Page បាន។